បាទបងប្អូនថ្ងៃនេះមកលៀបមកដើរលេងនេះស្រះចៃដន្យនេះចាប់បានខ្យង2ខ្យង2ហ្នឹងខ្យងយើងប្រៀបធៀបគ្នាថាខុសត្រង់ណានេះបងប្អូនឃើញទេខ្យងនេះអានេះប្រភេទខ្យងបឺវាមិនខ្យងក្រហមទេតែវាប្រហែលជាពូជគេចិញ្ចឹមគេអីវារួចមកអញ្ចឹងទៅមកតាមបន្លាយតាមអូណាទីមួយយើងសម្គាល់លើសបកវាសបកក្រហមជាផ្ទះវាសាច់វានេះ សាច់វាក៏ក្រហមដែរអាខ្មៅបងប្អូននេះសាច់វាក្រហមក្រហមហើយច្បកវារឹងណាបកវារឹងនេះរឹងហើយក្រាស់ហើយសាច់វាណែនហ្នឹងហើយពេលបិទទៅអត់ចិត្តទេវាណែនអញ្ចឹងសាច់វាវាណែនអញ្ចឹងអានេះខ្យងក្រហមពួកខ្យងក្រហមទៅគេអត់ហូបទេសាច់វាពេលបិទទៅហ៎ផតទៅក្នុងផតទៅក្នុងហើយសបកវារៀងប្រភេទអភ្លាក់ខ្មេខ្មៅដូចស្តៀងខ្យងស្រែអញ្ចឹងសបកវានេះហើយស្ដើងសបកវាស្ដើង ងាយនឹងបែកទុនហើយសកត់ទៅមើលលឹបទៅក្នុងអាសាច់អត់ក្រាស់ហើយបាទនេះសកត់មិនក៏អត់ទៅដែរវាណែនសាច់វាពេញនេះគេហៅខ្យងបឺអញ្ចឹងមិនហេងមកក្របនេះបើយើងទិញគេវាថ្លៃដែរធ្វើពូជហ្នឹងហើយហូបក៏ឆ្ងាញ់ខុសគ្នាដែរបាទនេះមើលមានណាឃើញខុសគ្នាខុសគ្នាបងប្អូនឃើញខុសគ្នានេះរើសបាននឹងមិញហ្នឹងរើសតាមមាត់ទឹកហ្នឹងចូលបងប្អូនឃើញកុំចេះថាដូចគ្នាដូចគ្នាទេ អាមួយប្រភេទខ្យងក្រហមខ្យងគេហៅខ្យងមាត់រីកនេះហើយសាច់វាអត់ឆ្ងាញ់ទេតែពងវាក្រហមដូចគ្នាដែរប្រភេទពងគូតវាខុសគ្នាគេគូតណាគូតវារៀងទាលកវងទាហើយគូតវារៀងកម៉ោមកខ្ពស់ហើយរៀងកម៉ោខ្ពស់ហើយមកសាច់វាទុកយូរណាស់ហើយនៅតែចឹងបិទអត់ចិត្តទេវាធាត់ណាធាត់សាច់ច្រើនសាច់ក្រហមទេបាទនេះសាច់ខ្មៅសាច់វាទៅក្នុងហើយទាញបើឃើញសាច់វាខ្មៅបាទបោះចោលអានេះទុក ទុកធ្វើពូជធ្វើពូជក៏បានយើងអាចអាំងហូបសាក់មើលក៏បានដែរចង់ដឹងតែស្ដាយទៀតធំល្អយើងចំរំធំប៉ុណ្ណេះងាយបងប្អូនរំធំប៉ុណ្ណេះមិនងាយទេណារាប់ខែចូលចិត្តមួយឆ្នាំអីទៅរំអាប៉ុណ្ណេះធំល្អហើយ។